អ្នកសាសនិកជនជីទីក្រុមក្រសួងការបរទេសជប៉ុនបានបញ្ជាក់ថាមីស៊ីលមួយគ្រាប់ដែលកូរ៉េខាងជើងបានធ្វើទេបាញ់នៅថ្ងៃចន្ទទី18ខែធ្នូគឺជាប្រភេទមីស៊ីលប៉ាឡេស្ទីនអន្តរទ្វីប ICBM ដែលមានសមត្ថភាពវាយប្រហារគ្រប់ទីកន្លែងនៅទូទាំងសហរដ្ឋអាមេរិកនេះបើយតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ក្រសួងការបរទេសជប៉ុនបាននិយាយថាមីស៊ីលមួយគ្រាប់ដែលកូរ៉េខាងជើងបានធ្វើតេស្តបាញ់នៅថ្ងៃចន្ទទី18ខែធ្នូនេះគឺជាប្រភេទមីស៊ីលប៉ាឡេស្ទីនអន្តរទ្វីប ICBM ដែលអាចមានសមត្ថភាពវាយប្រហារគ្រប់ទីតាំងនៅទូតាสหរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP អនុរដ្ឋមន្ត្រីការបរទេសជប៉ុនលោកស៊ីងគូមេយ៉ាគេបានបញ្ជាក់ថាបើគណនីទៅលើកន្លងបាញ់នឹងតម្ងន់ក្បាលគ្រាប់មីស៊ីល ICBM ដែលកូរ៉េខាងជើងបានតេស្តបាញ់នៅថ្ងៃនេះគឺ គឺអាចហោះបាននៅក្នុងរយៈចម្ងាយលើស15000គីឡូម៉ែត្រពលគឺអាចមានសមត្ថភាពបាញ់ដល់ទឹកដីអាមេរិកទាំងមូលលោកបានបន្ថែមថាកំឡុងបាញ់តេសមីស៊ីលនេះហោះបាននៅក្នុងចម្ងាយ1000គីឡូម៉ែត្រនិងរយៈកម្ពស់លើស6000គីឡូម៉ែត្រប្រមទាំងហោះរយៈពេល73នាទីហើយនៅម៉ោងប្រមាណជា9:30នាទីព្រឹកមកនៅក្នុងតំបន់ទើបមីស៊ីលនេះធ្លាក់ចូលទៅក្នុងសមត្ថជប៉ុនស្ថិតនៅក្នុងចម្ងាយ200គីឡូម៉ែត្រពីភីកពីยอดនៃកោះអ៊ូគូសេរីនៃកោះហុកកៃដូក៏ជាផងដែរថា កាន់តំបន់សហរដ្ឋអាមេរិកនិងជប៉ុនបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសនឹងការបាញ់សੈលបស់មីស៊ីលរបស់កូរ៉េខាងជើងរៀងៗខ្លួនដោយចាត់ទុកថានេះគឺជាតង្វើបង្កដល់ការកំរាមកំហែងដល់ស្ថិរភាពនិងសន្តិសុខក្នុងតំបន់ជារីរយកូរ៉េខាងជើងក៏បានអះអាងថាការធ្វើទេះអាវុធគឺជាស្វ័យការពៀរខ្លួនបន្ត